ហេឡូសួស្តីប្រិយមិត្តមិត្តភ័ក្ដិបងប្អូនទាំងអស់គ្នាដែលកំពុងតែចូលមើលវីដេអូ Smart Thing Call ទាំងអស់គ្នាសូមស្វាគមន៍ថ្មីមកកាន់វីដេអូថ្មីអូខេហើយវីដេអូនេះគឺខ្ញុំមករីវីវទាក់ទងជាមួយការដាក់ thumbnail ហ្នឹងហើយ thumbnail លើវីដេអូផងយើងហ្នឹងហើយតើយើងត្រូវដាក់ thumbnail គេដាក់របៀបម៉េចហើយត្រូវកាត់រូបភាពរបៀបម៉េចដើម្បីឲ្យត្រូវតាម standard ផងវាដាក់ទៅត្រូវដូចថារបៀបថាត្រូវដាក់ទៅត្រូវម៉េចហ្មងវាអត់ខុសហើយរបៀបដាក់ thumbnail ហ្នឹងយើងត្រូវធ្វើម៉េចដើម្បីដាក់ thumbnail ឬយើងអាចហៅថារូបភាពបាំងមុខវីដេអូផងយើងហ្នឹងនេះដូចជាវីដេអូផងខ្ញុំហ្នឹងនេះគឺសិតជារូបភាពបាំងមុខឯហ្នឹងតាមពិតវីដេអូហ្នឹងវាអត់អញ្ចឹងទេអានេះគឺជាសត្វតារូបភាពបាំងមុខដែលយើងកាត់ហើយយើងកែច្នៃវាដើម្បីឲ្យវីដេអូយើងវាមើលទៅមានភាពតាក់ទាញតែពេលយើងដាក់ thumbnail ឬមួយក៏រូបភាពបាំងមុខនឹងបានស្អាតគេមើលទៅតាក់ទាញអាហ្នឹងវីដេអូយើងនឹងកើន view ឯហ្នឹងហ្នឹងហើយ 90% នៅវីដេអូដែលផុសចូល YouTube ហ្នឹងភាគច្រើន view ដែលបានមកហ្នឹងគឺមកពី thumbnail ហ្នឹងហើយជាដំបូងមុនពេលដែលគេចូលមើលវីដេអូផងយើងគេច្បាស់ជាកម្លាំងទៅមើលរូបភាពនៅលើវីដេអូឲ្យមុនគេខ្សែនៃផងគេច្បាស់ជាកម្លាំងទៅមើលរូបភាពនៅលើវីដេអូមុនគេមុននឹងគេចូលមើលវីដេអូផងយើងអញ្ចឹងគេមើលទៅបើសិនជារូបភាពនៅលើវីដេអូផងយើងវាមានភាពតាក់ទាញអញ្ចឹងវាចាប់អារម្មណ៍ដល់គេចាប់អារម្មណ៍ដល់រូបភាពមួយហ្នឹងហើយគេមានអារម្មណ៍ថាចង់មើលវីដេអូមួយហ្នឹងឯងអញ្ចឹងយើងត្រូវកាត់ thumbnail ហ្នឹងឲ្យបានស្អាតហើយឲ្យបានត្រឹមត្រូវហើយយើងត្រូវធ្វើ thumbnail ហ្នឹងឲ្យបានល្អហើយមានភាពតាក់ទាញហើយនឹងចំណងជើងមួយទៀតហ្នឹងឯងចំណុចដែលធ្វើឲ្យវីដេអូយើងកើត view លឿននោះទី1គឺ thumbnail ហ្នឹងដូចខ្ញុំនិយាយចឹង 90% នៃ view នោះគឺបានមកពីការដាក់ thumbnail ឬហៅថារូបភាពបាំងមុខវីដេអូហ្នឹងហើយនឹងចំណងជើងអូខេបើសិនជាអ្នកនរអត់ទាន់ចេះដាក់ thumbnail វីដេអូឬវីដេអូផងយើងឬមួយក៏រូបភាពបាំងមុខហ្នឹងទេឥឡូវកុំឲ្យខាត់ពេលយូរខ្ញុំនឹងបង្រៀនអ្នកនរឲ្យចេះដាក់ thumbnail ហ្នឹងហ្មងទៅហ្នឹងហើយអូខេមុននឹងឈានដល់ការណែនាំខ្ញុំសូមប្រម៉ូត channel តិចសិនអូខេហ្នឹងហើយសម្រាប់អ្នកទាំងអស់គ្នាបើអត់ទាន់បានចុច subscribe នៅ channel Smart Thinking Call ទេអញ្ចឹងអ្នកទាំងអស់គ្នាចាប់ផ្ដើមចាប់ចុច subscribe នៅ channel Smart Thinking Call ហើយទៅដើម្បីទទួលបានវីដេអូឆ្នេះដឹងក៏ដូចជាការហៅលួយ online ថ្មីថ្មីហ្នឹងហើយខ្ញុំធ្វើការផុសរាល់ថ្ងៃអូខេហ្នឹងហើយបើសម្រាប់ប្រិយមិត្តចាស់អ្នកទាំងអស់គ្នាសូមជួយចុច like នៅវីដេអូខ្ញុំម្នាក់មួយផងដើម្បីឲ្យវីដេអូផងខ្ញុំបាន rank up មួយគេអូខេតោះឥឡូវយើងកុំឲ្យខាត់ពេលយូរយើងទៅមើលពីរបៀបដាក់ thumbnail ហ្មងទៅតែយើងត្រូវការអ្វីខ្លះអូខេហើយយើងចូលមក screen ទូរស័ព្ទអូខេដើម្បីដាក់ thumbnail វីដេអូយើងបានទី1ខ្ញុំចង់ឲ្យអ្នកទាំងគ្នាដំឡើងនៅកម្មវិធីមួយដែលមានឈ្មោះថា YT Studio សម្រាប់ទូរស័ព្ទដៃតែសម្រាប់ computer គេអាចធ្វើនៅលើជ្រុំបានគឺគេដាក់បានធម្មតាទេតែទូរស័ព្ទដៃយើងខ្ញុំចង់ឲ្យអ្នកទាំងគ្នាធ្វើការដំឡើងនៅកម្មវិធី YT Studio នេះមកនេះដែលខ្ញុំកំពុងតែចុចទៅហ្នឹងហើយអ្នកទាំងគ្នាធ្វើការដំឡើងវាមកហើយមួយទៀតគឺអ្នកទាំងគ្នាត្រូវដំឡើងកម្មវិធីមួយដើម្បីកាត់ត thumbnail ដាក់អូភាពបាំងមុខហ្នឹងគឺកម្មវិធីមួយសម្រាប់ដែលយើងកាត់តទៅបានតាហ្នឹងគឺកម្មវិធីមួយនេះតែខ្ញុំនៅសកតលើហ្នឹងគឺកម្មវិធី PicArt ហ្នឹងឯងនេះត្រូវមានកម្មវិធី PicArt ហ្នឹងមកឥឡូវហ្នឹងឯងខ្ញុំនឹងប្រាប់ពីរបៀបដំឡើងកម្មវិធីពីរហ្នឹងគឺវាងាយស្រួលទេអ្នកនរអ្នកនរគ្រាន់តែចូលទៅកាន់ Play Store ហ្នឹងឯងនេះចូលទៅកាន់ Play Store មកអូខេយើងចូលទៅកាន់ Play Store ហើយមុនដំបូងអ្នកនរត្រូវ Download ដូចខ្ញុំប្រាប់មិញគឺកម្មវិធីមួយដែលមានឈ្មោះថា YT Studio ឥឡូវខ្ញុំ search ឲ្យអ្នកនេះមើលហ្នឹងហើយ YT Studio យើងអ្នកនេះធ្វើការ search យើងមកដើម្បីដំឡើងវាអូខេអធិស្ឋានមកដែរដោយសារអ៊ីនធឺណិតខ្ញុំវាមានលក្ខណៈថាអត់លឿនវា slow បន្តិចហ្នឹងឯងអធិស្ឋានមកអ្នកនេះអូខេយើងចូលទៅកាន់ Play Store មកប្រសិនមិនវានឹងចង់កាំងទៀតដឹងមិនទេឥឡូវវាចង់ error ហើយអូខេយើងចុចលើខាង trade bank ខាងលើនេះមកដើម្បីយើង search ឥឡូវយើងចុចរកពាក្យថា YT Studio ហើយ
ហើយវីដេអូហ្នឹងវាដូចជាមានរយៈពេលប្រហែលជាយូរតិចដែរណាដូចយើងសិចយក YT Studio យកមក YT Studio នេះអ្នកនាងគាត់ចែកលើ YT មកវាចាញ់ពីតា YouTube Studio មកខាងលើទៅមកអូខេអ្នកនាងធ្វើការដំឡើងកម្មវិធីហ្នឹងមួយនោះដើម្បីយើងដាក់ thumbnail វីដេអូផងយើងឥឡូវខ្ញុំបានដំឡើងវាហើយតែវា update version ថ្មីដោយសារខ្ញុំអត់ទាន់បាន update វាវាចាញ់ឲ្យខ្ញុំ update អញ្ចឹងគឺខ្ញុំអត់ទាន់បាន update វាទេអញ្ចឹងអ្នកនាងបើអត់ទាន់ដំឡើងវាអ្នកនាងចាច់ install មកហ្នឹងហើយដោយសារខ្ញុំបាន install វាហើយខ្ញុំអត់ត្រូវការ install ទៀតទេឥឡូវខ្ញុំប្រាប់ពីកម្មវិធីដែលខ្ញុំប្រាប់មិញមួយទៀតគឺកម្មវិធី PicAn ហ្នឹងហើយអ្នកនាងគ្រាន់តែ save វាថា PicAn មកហ្នឹងហើយយើង save ថា Pic ហ្នឹងហើយសោះ P សាយសោះ C សាយ X វានឹងចាញ់មកវាថាខាងលើគេនេះ PicAn Photo Studio នេះហ្នឹងហើយអ្នកនាងចុចលើហ្នឹងមកហើយអ្នកនាងធ្វើការដំឡើងនៅកម្មវិធី PicAn ហ្នឹងមកហើយកម្មវិធី PicAn ហ្នឹងក៏វា update version ថ្មីដែរហើយខ្ញុំអត់ទាន់បានចូលទៅអាប់ដេត version ថ្មីទេវានៅ version ចាស់ដែរទាំងអ្នកនាងចូលដំឡើងកម្មវិធីហ្នឹងមកនឹងឯ PicAn ហ្នឹងដើម្បីយើងកាត់តរូបភាពហើយកម្មវិធីហ្នឹងវាកាត់តរូបភាពស្រួលយើងដាក់វាមានស្តង់ដាផងវាស្តង់ដាផង YouTube សម្រាប់ដាក់ thumbnail YouTube ស្តង់ដាសម្រាប់ Facebook កម្មវិធីហ្នឹងវាឡយមែនទែនហ្នឹងឯងអូខេឥឡូវអ្នកនាងបើចង់ដាក់ thumbnail បានត្រូវតាមស្តង់ដាអ្នកនាងធ្វើការដំឡើងនៅកម្មវិធីហ្នឹងមកងាយស្រួលយើងកាត់តរូបភាពអូខេโอเคឥឡូវយើងទៅមើលពីរបៀបដាក់ thumbnail វិញណាឥឡូវយើងមើលពីរបៀបកាត់តមុនយើងត្រូវកាត់តរូបភាពមិនខ្មិចដើម្បីឲ្យមកដាក់ thumbnail អូខេឥឡូវទៅពេលដែលអ្នកនេះដំឡើងកម្មវិធី PicAn នៅហើយអ្នកនេះចុចលើវាមកនេះកម្មវិធីដែលខ្ញុំនៅសកលលើហ្នឹងអ្នកនេះចុចវាលើវាមកបើយើងកាត់តរូបភាពដើម្បីដាក់ thumbnail អូខេហងចាំមកប្រែសិនទៅអ្នកនេះពេលវាលិចផ្ទាំងពាណិជ្ជកម្មអញ្ចឹងយើងចុចខ្វាញ់វាមកហ្នឹងហើយโอเคពេលណានេះចូលមកកាន់កម្មវិធី PicAn គឺវាមានលក្ខណៈបែបនេះអញ្ចឹងអ្នកនាងត្រូវការចុចត្រង់សញ្ញាបូកនេះមកយើងចុចសញ្ញាបូកហ្នឹងដើម្បី add រូបភាពដើម្បីយកមកកាត់តឥឡូវឧទាហរណ៍យើងយករូបភាពណាមួយអញ្ចឹងអ្នកនាងអាច select នេះកន្លែងខាងលើនេះ all photo នេះអ្នកនាងចុចលើ all photo ហ្នឹងមកដើម្បីរើសរូបភាពឬមួយក៏ឬមួយក៏ background សម្រាប់យើងកាត់តហ្នឹងអាចរើសបានអញ្ចឹងខាងក្រោមនេះគឺជារូបភាពផុនខ្ញុំគឺខ្ញុំអាចរើសរូបភាពមួយណាក៏បានដែរសម្រាប់ខ្ញុំមកដាក់ thumbnail អញ្ចឹងគឺខ្ញុំឧទាហរណ៍ខ្ញុំចង់រើស background ហ្នឹងហើយខ្ញុំរើស background ខាងលើយើងចុច background ហ្នឹងមកហើយយើងចុចរើសពណ៌ background យើងចង់បានពណ៌ background មួយណានេះអ្នកនេះឃើញនេះពណ៌ background វាមានច្រើននេះ background យើងពណ៌ច្រើនវាមានជម្រើសឲ្យយើងរើសច្រើនអញ្ចឹងអ្នកនេះចង់បានពណ៌មួយណាអ្នកនេះដាក់ពណ៌មួយហ្នឹងមកអូខេឥឡូវខ្ញុំចុចយក background ពណ៌ក្រហមអូខេឥឡូវពេលដែលយើងកាត់ចាប់យក background ពណ៌ក្រហមបើអ្នកនេះចង់ដាក់រូបភាពអ្នកនេះក៏រើសយករូបភាពមកអូខេរួចហើយដើម្បីកាត់វាយកស្តង់ដាផន YouTube ស្តង់ដា thumbnail YouTube អ្នកនេះត្រូវចុចត្រង់កន្លែងតែអ្នកនេះចុចត្រង់កន្លែងរូបកាត់នេះមកនេះកន្លែងថតនេះអ្នកនេះចុចលើហ្នឹងមកហើយយើងចុចលើហ្នឹងហើយរួចហើយអ្នកនេះចុចលើពាក្យថាគ្រប់ឥឡូវខ្ញុំចុចម្ដងទៀតចុចច្រឡំបាត់ហើយអ្នកនេះអូខេអ្នកនេះចុចត្រង់ថតហ្នឹងមកហើយអ្នកនេះរើសយកពាក្យថាគ្រប់តែពេលដែលរើសពាក្យថាគ្រប់អញ្ចឹងវាមានស្តង់ដារផងវាទីមួយគឺ free នេះហើយអ្នកនេះ off វាមក off វាអញ្ចឹងមកអស់ខាងក្រោមនេះវាមានពាក្យថា story Facebook post វាដាក់រូប Facebook សម្រាប់ Facebook សម្រាប់យើង post ហ៎យើង post យើងយក Facebook post មកហើយ Facebook cover នេះមានច្រើនសម្រាប់ Twitter ហើយនឹងអីផ្សេងផ្សេងមានច្រើនហើយសម្រាប់ YouTube អ្នកនេះត្រូវយកលើ skin គេនេះមកនេះសម្រាប់ YouTube channel ឬក៏ YouTube cover អ្នកនេះរឿងយក skin គេនេះមកយើងចាច់ skin គេនោះមកយើងរើសយក YouTube ហ៎អូខេនេះសម្រាប់ស្តង់ដារ YouTube thumbnail YouTube គឺវាមានស្តង់ដារប៉ុណ្ណឹងយើងដាក់ទៅគឺត្រូវមិនតែម្ដងអត់ខុសទេគឺដាក់ទៅគឺត្រូវស្អាតហ្មងត
ឹងបើសិនជាអ្នកនេះអត់កាត់តាមស្តង់ដារវាអញ្ចឹងទេពេលអ្នកនេះដាក់ចោលនៅក្នុងខាន់ណាទៅវាធំពេកឬមួយក៏វាតូចពេកវាធំពេកអញ្ចឹងណាវាដាក់ទៅគឺវាលើសខ្វះអញ្ចឹងវាអត់ស្អាតទេតែអ្នកនេះពេលកាត់នៅក្នុងហ្នឹងយើងយកស្តង់ដារផន YouTube អញ្ចឹងមកនេះយើងរើសស្តង់ដារផន YouTube នេះមកហ្នឹងហើយហួយដែរយើងតែគ្រីខាងលើហើយយើងតែគ្រីមួយវាបានស្តង់ដារផន YouTube ហើយអូខេហើយដើម្បីរើសយករូបភាពយកមកកាត់តយើងត្រូវការរូបភាពឥឡូវយើងរើសត្រង់នេះរូបភាពបើសិនជាអ្នកនេះចង់បានរូបភាពអ្នកនេះរើសត្រង់ឡើង edit photo នេះនេះតែលឿនហ្នឹងមក edit photo អូខេហើយយើងរើសយករូបភាពអូដល់ហើយខ្ញុំរើសយករូបភាពណាមួយតែខ្ញុំចង់ដាក់ហ្នឹងឯងខ្ញុំរមើលរូបភាពឧទាហរណ៍ឲ្យអ្នកនេះមើលសិនបើដល់ខ្ញុំចង់បានរូបភាពលុយនេះអូខេខ្ញុំចែកលើលុយហើយយើងចែកលើលុយមកយើងយកពាក្យ add ខាងលើនេះមក add one នេះនេះចែកលើហ្នឹងមកនេះវាចែករូបភាពហ្នឹងមកឲ្យយើងហ៎អូខេហើយយើងអាចកាត់រូបភាពហ្នឹងបានទៀតតែកាត់វាយកទៅរូបលុយហើយរូបដៃហើយ background ខាងក្រោយយើងអាចចង់យកអញ្ចឹងនេះអាចចិច្ចត្រង់សញ្ញាកត្រៃនេះបានយើងកាត់វាអូខេហើយយើងអោសលើវាមកយើងអោសត្រង់ដែលយើងកាត់ហើយយើងបរិញវាធំក៏បាននេះទាញយកដៃទាញលើ background សត្វទៅទាញដៃពីរទាញទៅវានឹងបរិញធំតូចហើយហ្នឹងហើយអូខេឥឡូវយើងអាចកាត់វាបានយើងកាត់ចែកមកហ្នឹងហើយកាត់វាចែកមកវានឹងកាត់យកត្រឹមតារូបភាពលុយហ្នឹងទេអូខេយើងទាញមកតម្រូវមករូបលុយហ្នឹងមកហ្នឹងហើយឃើញហ្នឹងនេះឃើញហ៎វាស្រួលមែនតើកម្មវិធីមួយហ្នឹងហ្នឹងហើយហើយយើងកាត់វាចឹងមកឥឡូវពេលយើងកាត់ហើយអ្នកនេះនឹងដឹងថាវាចាញ់តើមកលុយហើយនឹងដៃទេឥឡូវពេលអ្នកនេះកាត់ហើយចឹងអ្នកនេះចុចថងសញ្ញាព្រួយខាងលើទៀតអ្នកនេះចុចត្រង់ព្រួយហ្នឹងមកអូខេឥឡូវឧទាហរណ៍យកហ្នឹងហើយពេលចុចត្រង់ព្រួយនៅខាងលើហើយអ្នកនេះអាចបើកផ្នែកមើលបានចុចត្រង់ផ្នែកនេះឃើញទេវាចាញ់តើលុយទេបែកក្រានខាងក្រោយគឺបាត់អស់លីងបងចឹងវាស្អាតចឹងយើងដាក់ធម្មតាចឹងទៅវាបានស្អាតចឹងអ្នកនេះអាចចុចលើផ្នែកនោះបានដើម្បីមើលតើវាខ្វះខាត់ខាងណាអ្នកនេះអាចកាត់ថែមទៀតចឹងបើសិនជាវាបានស្អាតហើយអ្នកនេះចុចសេវខាងលើនេះមកយើងចុចលើពាក្យសេវមកអូខេចុចសេវហើយឃើញទេអ្នកនេះឃើញទេធម្មតានេះវាបានស្អាតមែនតើឃើញទេវាមានរូបដៃហើយនឹងរូបលុយចឹងវាបានស្អាតមែនតើហើយយើងកាត់ទាំងនោះគឺវាបានស្អាតអូខេហើយយើងដាក់ធម្មតាទៅគឺវាមានភាពតក់ទាញតែម្ដងអូខេឥឡូវយើងឧទាហរណ៍យើងចង់ដាក់អក្សរបើយើងចង់ដាក់អក្សរឲ្យនេះទៀតអ្នកនេះចុចនេះកន្លែង add 3ខាងលើនេះមកយើងចុចលើទិស add នេះសញ្ញាបងនេះហើយនេះចុចពឹបវានឹងលេចឡើងនៅនេះទាំងលើគេនេះសម្រាប់សរសេរអក្សរណាថា text ហ្នឹងសរសេរអក្សរហើយក្រោមគឺសម្រាប់យើង add រូបភាពបន្ថែមអញ្ចឹងយើងអាច add រូបភាពបន្ថែមទៀតក៏បានតែខ្ញុំអត់ចង់ add ទេដោយសារវីដេអូវាមានលក្ខណៈថាយូរពេកអញ្ចឹងខ្ញុំសូមផាច់លើអក្សរតែម្ដងឥឡូវយើងចុចម្ដងទៀតហើយយើងយកវាតែ text នេះមកដើម្បីសរសេរអក្សរអញ្ចឹងយើងចុចដល់ហ្នឹងហើយអ្នកនេះអាចសរសេរអក្សរតាមនេះនេះអត់ចង់សរសេរអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំដាក់តែរៀនរកលុយអីចឹងណាអត់គាត់សេះឲ្យមើលទេរៀនរកលុយតាមអនឡាញអីចឹងទៅហ្នឹងហើយហ្នឹងហើយឧទាហរណ៍ខ្ញុំសេះប៉ុណ្ណឹងអូខេខ្ញុំសេះប៉ុណ្ណឹងឃើញវិចាញ់មកតាមអសហ្នឹងហ្មងហើយយើងអាចទាញហ្វុនវាបានយើងរកយក style មិនក៏បានដែរហ្នឹងឡយមែនតែកម្មវិធីមួយហ្នឹងណាហ្នឹងហើយហេខ្ញុំសម្រាប់ខ្ញុំកាត់YouTube ខ្ញុំកាត់ thumbnail គឺខ្ញុំប្រើកម្មវិធីមួយហ្នឹងហើយអក្សរហ្នឹងយើងអាចទាញវាយកមកដាក់ត្រង់ណាក៏បានដែរតាមចិត្តយើងហើយយើងចង់បរិយាធំតូចវែងអីចឹងគឺតាមចិត្តយើងអញ្ចឹងយើងអាចបរិយាបានតែនេះអាចស្វែងយល់បន្ថែមទៀតទៅហ្នឹងហើយគឺកម្មវិធីហ្នឹងវាលយមែនតើហើយយើងអាចដាក់ពណ៌វាបានបើអ្នកនេះចង់ដាក់ពណ៌អក្សរហ្នឹងយើងចុចលើនេះ color នេះមកនេះចុចលើ color ហ្នឹងទៅហើយយើងអាចរើសពណ៌បានចុចហ្នឹងទៅហើយយើងរើសពណ៌ក្រហមអីចឹងឬក៏ខៀវអីចឹងឧទាហរណ៍ខ្ញុំរើសពណ៌សអញ្ចឹងខ្ញុំរើសពណ៌ស
្រឡំខ្ញុំរើសបន្តទៀតខ្ញុំរើសពណ៌សខ្ញុំចិច្ចសហើយខ្ញុំចិច្ចនេះយកក្នុងstroke នេះខ្ញុំយកពណ៌ខ្មៅអញ្ចឹងវាបាននេះសល់លីខ្មៅអញ្ចឹងឃើញណានេះឃើញវាស្អាតមែនតើណាហើយខ្ញុំមកសេប៉ុណ្ណឹងហើយណានេះពេលដែលសេហើយណានេះចិច្ចសេមកហ្នឹងហើយហើយ font យើងអាចរើសបានតាមចិត្តយើងចង់មាន font style មិនក៏បានដែរហ្នឹងហើយហើយខ្ញុំយកបើ font style ហ្នឹងប៉ុណ្ណឹងហ្នឹងហើយរួចឯងយើងបើយើងកាត់ហើយយើងគ្រាន់តែចុចខាងគ្រីសខាងលើនេះមកយើងចុចគ្រីសមកវានឹង save ឲ្យយើងហើយចុចគ្រីសពឹបហើយយើងចុចត្រង់ស្នាមព្រួយនេះមួយទៀតយើងចុចព្រួយនេះមួយទៀតអូខេរួចឯងបើយើងចាញ់មកទម្រង់បែបនេះហើយនេះគ្រាន់តែចុចលើពាក្យ save នេះមកយើងចុច save នេះនេះក្រមយើងចុច save មកហើយយើងចុចលើពាក្យ save មួយទៀតនេះក្រមគេមួយទៀតយើងចុច save ហ្នឹងហើយរូបភាពហ្នឹងវា save បានវាបាន save ឲ្យយើងហើយគឺហើយហ្នឹងប៉ុណ្ណឹងគឺយើងអាចកាត់ thumbnail ហ្នឹងបានមួយគឺហើយហើយអ្នកនេះឥឡូវយើងទៅមើលពីរបៀបកាត់ thumbnail វិញម្ដងដោយសារការកាត់តោរូបភាពខ្ញុំបានប្រាប់ហើយហើយមិនហើយអ្នកនេះអាចស្វែងយល់បន្ថែមទៀតនៅក្នុងកម្មមួយហ្នឹងកម្មវិធីមួយហ្នឹងវាមាននេះល្អល្អច្រើនណាស់ហ្នឹងហើយវាមាននេះវាល្អច្រើនណាស់អញ្ចឹងអ្នកនេះអាចស្វែងយកបន្ថែមទៀតបានជាមួយនឹងកម្មវិធី PicArt ហ្នឹងអូខេឥឡូវខ្ញុំចង់មើលកម្មវិធី PicArt ហ្នឹងខ្ញុំទៅឲ្យអ្នកនេះមើលពីរបៀបដាក់ thumbnail វិញម្ដងឥឡូវពេលដែលអ្នកនេះត្រូវការដាក់ thumbnail ឬរូបភាពបាំងមុខលើវីដេអូហ្នឹងអ្នកនេះចែកលើដែលខ្ញុំកម្មវិធីដែលខ្ញុំប្រាប់ឲ្យ download មិញមកឥឡូវខ្ញុំមានហើយឥឡូវយើងចែកលើកម្មវិធីដែលយើងបាន download មកបាយធីស្តូយោហ្នឹងចែកមកពឹបហើយពេលយើងចែកមកឥឡូវអ្នកនេះរងចាំ flat ហ្នឹងហើយពេលយើងចែកមកពឹបអ្នកនេះត្រូវការselect លើវីដេអូមួយណាដែលអ្នកនាងចង់ដាក់អញ្ចឹងឧទាហរណ៍ខ្ញុំចូលទៅកាន់ account account មួយនេះហើយនេះអាចរើស account ដែលអ្នកនាងចង់ដាក់ thumbnail បានអូខេខ្ញុំទាញរកវីដេអូដែលខ្ញុំចង់ដាក់ទៅអូខេយើងអាចអស់រកវីដេអូមួយណាដែលយើងចង់ដាក់ thumbnail ហ្នឹងណាឧទាហរណ៍ខ្ញុំដាក់ thumbnail លើវីដេអូហើយខ្ញុំដាក់លើវីដេអូមួយនេះណារបៀបរកខ្វាញ់ design នេះហើយខ្ញុំដាក់លើវីដេអូមួយហ្នឹងខ្ញុំចាច់លើហ្នឹងហ្នឹងហើយយើងចាច់លើវីដេអូមួយណាដែលយើងចង់ដាក់ហ្នឹងមកហើយអ្នកនេះគ្រាន់តែចុចលើសញ្ញាខ្មៅដៃខាងលើនេះមកចុចលើសញ្ញាក្បាលដៃហ្នឹងវាចាញ់ចឹងអូខេហើយសម្រាប់ Vice Studio ហ្នឹងគឺវាមានលក្ខណៈថាពិសេសដែរយើងអាច edit ថាយើងអាចសរសេរចំណងជើងវីដេអូផងយើងសាជាថ្មីក៏បានសរសេរ description ហ្នឹងសាជាថ្មីក៏បានហើយនឹង tag នេះយើងអាចដាក់បន្ថែមទៀតឬមួយក៏ផ្លាស់ប្ដូរ tag ហ្នឹងក៏បានហ្នឹងហើយវាស្រួលមែនតើអ្នកនេះអាចស្វែងយល់បានអូខេអូខេរួចហើយអ្នកនេះចង់ដាក់ថ្មីអ្នកនេះគ្រាន់ចុចលើពាក្យថាthumbnail មក edit thumbnail នេះមកយើងចុចលើហ្នឹងមកពឹបចុចលើហ្នឹងហើយនេះ thumbnail នេះគឺខ្ញុំបានដាក់ហើយហើយនេះឃើញហើយអ្នកនេះឥឡូវឧទាហរណ៍ខ្ញុំចង់ផ្លាស់ប្ដូរ thumbnail នេះខ្ញុំចង់ដាក់ thumbnail ដែលខ្ញុំបានកាត់បាញ់មិញនេះតាមពិតវីដេអូហ្នឹងគឺវាមានលក្ខណៈរូបនឹងចឹងទេតែខ្ញុំដាក់រូបភាពបាំងមុខគឺជារបៀបកែឥឡូវអ្នកនេះចង់ដាក់ thumbnail ឧទាហរណ៍ខ្ញុំដាក់ thumbnail ដែលខ្ញុំបានកាត់បាញ់មិញអ្នកនេះគាត់ចុចលើពាក្យឆែកនេះមកខ្ញុំចុចលើឆែកណាយើងរើសរូបភាពដែលយើងបានកាត់បាញ់មិញអានេះឃើញនេះគឺជារូបភាពដែលខ្ញុំបានកាត់មាញ់វានឹងរត់ចូលទៅកាន់ក្លោនរូបភាពផងយើងនៅក្នុង file រូបភាពផងយើងឥឡូវនេះរូបភាពដែលយើងបានកាត់មាញ់មែនឃើញវាស្អាតទេចឹងយើងចាច់លើរូបភាពហ្នឹងមកអូខេអូខេយើងចាច់លើរូបភាពហ្នឹងមកនេះឃើញទេគឺមករបៀបថា standard ធម្មតាដាក់ទៅត្រូវមកច្បងវាអត់ធំអត់តូចវាដាក់ទៅគឺវាត្រូវតាម standard ផងវាពេញជ្រុងពេញអីតែម្ដងអូខេពេលអ្នកនេះចាច់ពេលអ្នកនេះចាច់ចឹងហើយអ្នកនេះចាច់លើខាងលើនេះ select នេះអ្នកនេះចាច់ខាងលើមកអូខេចាយវាឃើញវាចាញ់ thumbnail ថ្មីហើយណាឃើញនេះនេះវាស្គិញវាស្អាតទេអ្នកនេះហ្នឹងហើយអ្នកនេះចុច save នេះមកនេះចុច save នេះមកអា thumbnail មិញវានឹងភាសាមិញខ្ញុំបានឲ្យច្រឡំដៃ save ហើយឃើញវាបានហើយអញ្ចឹង thumbnail ហ្នឹងគឺយើងដាក់បានហើយឃើញអ្នកនេះ
ឥឡូវនេះនេះវីដេអូមាញ់ដែលយើងបានឆែកមិញឃើញទេមាញ់ឥឡូវវាចាញ់ thumbnail ផ្សេងហ្នឹងថំណែដែលយើងបានកាត់តមិញគឺវាចាញ់ហើយនេះឃើញទេថំណែពីមុនវាអត់អញ្ចឹងទេឥឡូវយើងបានឆែកវាហើយវាចាញ់ thumbnail ថ្មីទៀតហើយហ្នឹងហើយវាពិតជាឡយមែនទែនណាអរគ្នាទាំងនេះនេះអាចដាក់ thumbnail គឺយើងដាក់បានវិធីហ្នឹងហើយជាមួយនឹងការកាត់តវីដេអូគឺយើងកាត់តអធិស័យមកការកាត់តរូបភាពអ្នកនេះអាច download នៅកម្មវិធី PicCut មកដើម្បីកាត់តរូបភាពអូខេនេះដូចជាវីដេអូមួយនេះអីគឺតម្រង់វីដេអូគឺអត់អញ្ចឹងទេឥឡូវយើងចែកសាក់មើលលើខ្មៅដៃហ្នឹងអាវីដេអូហ្នឹងវាមិនម៉េចអូខេយើងចែកលើពាក្យ ID thumbnail ឃើញនេះគឺជាវីដេអូសម្រាប់វីដេអូដែល play ហើយនេះគឺជារូបភាពបាំងមុខនេះខ្ញុំកាត់យករូបភាពបាំងមុខរបៀបចាស់ហ្នឹងហើយហើយនេះគាត់ចែកលើពាក្យណែនេះនេះចែកដាក់ thumbnail ដូចខ្ញុំប្រាប់អញមកហ្នឹងហើយគឺយើងអាចដាក់ thumbnail នឹងបាននេះអូខេអូខេសម្រាប់វីដេអូមួយនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេហ្នឹងហើយបើសិនជាអ្នកនាងមានចង្អល់អីហើយអត់យល់នៅចំណុចណាមួយអ្នកនាងអាច comment ជួយខ្ញុំទៅបានហ្នឹងហើយអូខេតាក់តងជាមួយកម្មវិធី Pick Up មាញ់មិញនេះគឺតាក់តងជាមួយនឹងហ្វុនយាអសស្ទាយហ្វុនវាដូចយើងចង់កាត់ធ្វើរូបភាពសម្រាប់ធ្វើបាត់នេះមិញ TikTok អីណាយើងអត់មានស្ទាយបើសិនអ្នកនាងចូលមកអ្នកនាងអត់មានស្ទាយទេស្ទាយខ្ញុំអត់បាន download ហ្វុនខ្មែរយកមកដាក់ទេស្ទាយអសស្ខ្មែរអញ្ចឹងគឺខ្ញុំអត់បាន download ទេហើយប្រហែលជាវីដេអូក្រោយខ្ញុំនឹងបរិញ្ញាអ្នកនាងពីរបៀបdownload style ពុនអសខ្មែរយកមកដាក់ក្នុងកម្មវិធី PicCut ហ្នឹងដើម្បីយើងដាក់ style ទៅឡយៗវាថា style អសហ្នឹងវាចេញមក style របៀបថា style remix បាត់ remix ហ្នឹងគឺយើងដាក់អសហ្នឹង style ទៅវាឡយវាចាក់ទីណាស់អូខេហើយសម្រាប់វីដេអូមួយហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេបើតាមទីអ្នកនេះពេញចិត្តនៅវីដេអូមួយហ្នឹងគឺជួយទុកឡាយចាក់ style នៅក្នុងហ្នឹងគឺដាក់ឲ្យដល់ហ្នឹងមួយបងអូខេហើយបាយបាយជួបគ្នានៅវីដេអូ update ក្រោយៗទៀតអូខេបាយបាយ